trong mấy riêng này cứ dương riêng sắc xám vì cả pra styleคืออาจารย์บอสได้อนุวัตในเรื่องการวิธี writer หรือว่า LibreOffice ถ้าการปราบอาจารย์บอสมีประโยชน์อย่างไรการปราบสไตล์หรืออาจารย์บอสนั้นคือมีประโยชน์โดยเฉพาะวิธีจะแสดงในขนมนี้ยังเคยทาจำลองเชิงนี้คือปราอาจารย์บอสมวยชั่วทา A1 จำนวนกันไลน์นี้ว่าอาจารย์บอสธรรมดาคือปรา default คือปราลำนำดาวไหมไอ้จำนวนเชิงนี้สัตว์ปลาอาจารย์บอสมวยชั่วทา K1 ตั้งอ๋อถ้าการปลาอาจารย์บอสรวมนี่มีประโยชน์อย่างไรมีประโยชน์โดยเฉพาะข้างกันในแต่เป็นนามวยนู้อาจารย์บอสเอาไว้ในบอสเยอะนี่มีพรำสัญลักษณ์เกิดตั้งอ๋อมีพรำสัญลักษณ์อาจารย์บอสยังพรำสัญลักษณ์เยอะนึงជាប្រាជ្ញាបត្តិសម្រាប់ចំណងជើងធំគឺរួមមួយគឺ K1 ក្នុងករណីដែលយើងចង់រកចិត្តឧទាហរណ៍ថាយើងដូរពណ៌ឬក៏លុបបន្ទាត់ចេញឬក៏បន្ទាត់ទៅដាក់2ជាន់នេះជាដើមនោះយើងដូរតាមទៅលើរចនាប័ទ្ម K1 មួយប៉ុណ្ណោះនៅចំណងជើងធំទាំងឡាយនឹងធ្វើការផ្លាស់ប្ដូរដោយស្វ័យប្រវត្តិដោយមិនបាច់ចូលទៅកែមួយទេអញ្ចឹងយើងឃើញថាវាមានសារៈសំខាន់ហើយចំណែកឯកន្លែងទៅមើលប្រអប់បាទទ្រង់ទ្រាយប្រអប់គេទុកដាក់សម្រាប់កូដនេះក៏ជាប្រអប់មួយធម្មតាដែរប្រអប់មួយធម្មតាដែលមានលក្ខណៈដូចគ្នាទាំងអស់ជាជាក់ស្ដែងឧទាហរណ៍ថាយើងចុចលើនឹងមកបាទមិនចាំបាច់ select ទេចុចលើចន្លោះកណ្ដាលមករួចយើងដូររចនាប័ទ្មឧទាហរណ៍យើងដូរយកមក clear format មានអស់លេងមែនណាតែមានអីលេងប្រើរចនាប័ទ្មហើយឬក៏យើងយក default ជាដើមគឺលេងមានរចនាប័ទ្មហើយកាលណាយើងជ្រើសរើសយក K1 វាមកបែបនឹងភ្លាមតែម្ដងឃើញថាមានការរហ័សក្នុងករណីដែលចំណងជើងមានតម្រងដូចគ្នាប្រើជារៀងរាល់ថ្ងៃយើងឧស្សាហ៍ប្រើយើងគួរតែបង្កើតវាឲ្យទៅជារចនាប័ទ្មមួយហើយដាក់ឈ្មោះវាតែងាយយល់យើងអាចចាំបាននៅពេលយើងចង់ប្រើយើងគ្រាន់តែជ្រើសរើសកន្លែងហ្នឹងមកប្រើជាការស្រេចបានទេចឹងកន្លែងនេះក៏ដូចគ្នាដែរបើយើងសម្អាតកូដវិញយើងយក default វិញគ្រាន់ជាអត្ថបទគ្រាន់តែជាកថាខណ្ឌមួយធម្មតាប៉ុណ្ណោះនៅពេលដែលយើងជ្រើសរើសយកកូដគាត់ទៅជាកថាខណ្ឌមួយដែលមានប្រអប់ពណ៌ប្រផេះផ្ទៃខាងក្រោយពណ៌លឿងខ្ចីពណ៌ពងមាន់ជាងជាដើមបាទនេះក៏ដូចគ្នាដែរនេះគឺពេលដែលយើងដោះវិញគឺយើងតើតែ select ទាំងអស់ណា select ទាំងអស់ចឹងមកយក default មកវិញឃើញតើអស់លេខនេះគ្រាន់តែជាកថាខណ្ឌធម្មតានៅពេលដែលយើង select វាមកយើងចូលយកកូដបាទកូដក៏ទៅជាបែបនេះបាទអញ្ចឹងយើងឃើញថាមានលក្ខណៈងាយស្រួលនេះមិនមែនជាការគូប្រអប់ទេបាទអញ្ចឹងការណែនាំអំពីប្រើប្រាស់រចនាប័ទ្មនិងអត្ថប្រយោជន៍របស់វាគឺត្រឹមប៉ុណ្ណឹង